បាទជំរាបសួរប្រិមិត្តជនជាតិទីគោរពទីរាប់អានបាទថ្ងៃនេះខ្ញុំបាទមានកិត្តិយសបាទមកដល់ពុទ្ធស្ថានដ៏ចំណាស់បាទមែនទែនបាទតែកសាងតាំងតែដើមសតវត្សទី8បាទនៅក្នុងរាជជ័យទេវីជាក្សត្រីតែម្ដងគាត់ដែលបានឡើងគ្រងរាជ្យនៅសម័យបុរាណបាទនៅក្នុងវត្តសាស្ត្ររបស់ខ្មែរយើងមាន2អង្គបាទអង្គចុងក្រោយគឺជាព្រះមេដារបស់សម្ដេចនរោត្តមសីហនុអង្គដំបូងគឺអង្គជ័យទេវីនៅក្នុងវត្តសាស្ត្រខ្មែរដែលមានព្រះសត្រីឡើងសោយរាជ្យនៅក្នុងប្រទេសកម្ពុជាបាទនេះគឺទី1ហើយបាទជាប្រាសាទដែលមានសិល្បៈខ្មែរបែបកំពង់ព្រះបាទបាទដែលជាប្រាសាទមេប្លង់មេនៅខេត្តកំពង់ឆ្នាំងនៅហៅរាជ្យបន្ទកំពង់ព្រះប្រាសាទកំពង់ព្រះនៅទីនោះបាទនេះគឺជាប្រាសាទមួយដែលកសាងដើមសតវត្សទី8បើគិតជាអាយុមកដល់ឥឡូវនេះគឺ1298ឆ្នាំបាទ1298ឆ្នាំបាទអាយុចាស់មែនទែនបាទបាទមុនអង្គរឆ្ងាយតែតែខ្ញុំបាទសូមបង្ហាញលោកអ្នកអំពីទីកន្លែងពុទ្ធស្ថាននេះដែលមានឈ្មោះថាប្រាសាទត្រពាំងបាទត្រពាំងរុនបាទគឺស្ថិតនៅភូមិត្រពាំងរុនឃុំរិស្សីលោកស្រុកជីក្រាញខេត្តសំរាបប្រទេសកម្ពុជាប្រិមិត្តជាទីរាប់អានប្រធានរដ្ឋាភិបាលគឺស្ការៈគឺព្រះអង្គគឺឋានុក្រមបាទសូមនិមន្តនឹងអញ្ជើញតាមដាននៅរូបភាព YouTube របស់ខ្ញុំបាទដែលបានមកថតផ្ទាល់នៅប្រាសាទតាកែវរុននេះបាទសូមអញ្ជើញនឹងនិមន្តបាទប្រិមិត្តជាទីរាប់អានបាទសូមអញ្ជើញទស្សនានៅក្បាច់ចម្លាក់ឥតឥតឆ្អិនបាទពីនេះគឺខ្ញុំបាទចេះពីបងសុនចំណានបាទដុតឆ្អិនបាទពីផ្ទះរៀមច្បងមកបាទសូមអញ្ជើញទស្សនាបាទនេះគឺជាក្បាច់ផ្ដែរនៃប្រាសាទបាទតាពាំងរុនបាទតែមានរចនាបថកំពង់ព្រះបាទនេះគឺចម្លាក់ទេពអប្សរដ៏ស្រស់ស្អាតបាទដែលឆ្លាក់ចេញអំពីឥដ្ឋឆ្អិនដែលមានតុបតែងគ្រឿងលម្អដោយកងដៃហើយនឹងមានបាទកាន់ដងអំបោះទៀតបាទបាទនេះកាន់ដងអំបោះសម្រាប់បក់រុយអូមិនធម្មតាទេបាទបាទហើយនេះគឺជាក្បាច់ដ៏ស្រស់ស្អាតបាទនៃប្រាសាទកំពង់រុននេះតែឆ្លាក់ចេញអំពីឥដ្ឋឆ្អិនតែម្ដងតែពីអតីតកាលគឺមានស្រោបទៅដោយបាយអបាទបាទប្រិមិត្តជាទីរាប់អានសូមអញ្ជើញទស្សនានៅរូបទេពអប្សរដ៏ស្រស់ស្អាតហើយនឹងកងដៃបាទកងដៃបាទនេះគឺជាប្រាសាទតាពាំងរុនដែលបណ្ដុំទៅដោយប្រាង្គជាទៅតកាលមិញថាមាន3បាទឥឡូវយើងឃើញតែ2ទេបាទប្រាង្គនៃប្រាសាទតាពាំងរុនបាទបាទនេះគឺជាជំនឿរបស់ដូនតាខ្មែរយើងបាទដែលបានជឿនៅជំនឿនៅព្រលឹងនិងអរិយអ្នកថែរក្សាបាទប្រិមិត្តទីរបានបាទនេះគឺជាបច្ចម្លាក់បាទប្រិមិត្តទីរបានបាទនេះគឺជាចម្លាក់ដែលឆ្លាក់ផុសចេញអំពីឥដ្ឋឆ្អិនបាទដ៏ស្រស់ស្អាតរបៀបទៀបទាំបានទេអប្សរអង្គនេះគឺមានកាន់ផ្កាឈូកបាទទៅរកផ្កាឈូកមើលម្រាមដៃអូបាទហើយនឹងកាន់ដល់អំបោះដល់បក់បក់រុយបាទរុយបាទប្រិមិត្តជាទទួលអានបាទនៅក្នុងចំណងអប្សរនេះគឺមានអប្សរមួយចំនួននៅស្អាតមានកម្រងមុខស្អាតដែរឡើយបាទthank you
បាទនេះជាបាច់ផ្ដែសិល្បៈកំពង់ព្រះរូបទេអប្សរមួយនេះគឺផ្លែកមានកាឈូកត្រពីក្រមបាទរហូតដល់ដល់ខ្លួនរហូតដល់មុខបាទមុខនេះគឺការតុបតែងតម្រង់ដោយទេពវិស្ណុតែម្ដងបាទសម្រាប់ទេអប្សរនេះគឺយើងឃើញមានបាទកងដៃបាទនេះកងដៃបាទកងដៃនឹងរៀបដៃបាទពីអស្ចារ្យរបស់រហូតតាក៏យកមកឆ្លាក់នៅចម្លាក់ដ៏អស្ចារ្យបាទបាទប្រមិត្តទីរបអានបាទនេះគឺជាទីអបសរមួយទៀតបាទដ៏ស្អាតស្អាតបាទប្រិមិត្តជិតទីអានបន្តអំពីទស្សនានៅវីដេអូឃ្លីប YouTube Channel របស់ខ្ញុំបាទឈ្មោះមរតកខ្មែរអង្គរហើយសូមមេត្តាជួយ Subscribe Like ដើម្បីទទួលនៅវីដេអូថ្មីថ្មីបន្តទៀតបាទបាទប្រិមិត្តទីរាប់អានបាទជាទូទីអបសរដ៏ស្រស់ស្អាតបាទប្រិមិត្តទីរាប់អានបាទនេះគឺជាតម្រងនៃពិតពិតនៃប្រាសាទត្រពាំងរុនដែលជាប្រាសាទមួយត្រូវបានកសាងនៅក្នុងរាជសត្រីជ័យទេវីនៅដើមសតវត្សទី8នៅបាទនៃរចនាបថកំពង់ព្រះដែលទិសថ្វាយចំពោះទេពសាសនាហិណ្ឌូជាប្រាសាទដែលមានអាយុជាង 1,200 ឆ្នាំជាងមកហើយបាទសូមប្រិមិត្តអញ្ជើញទស្សនាដល់សិរីរាយសម្បត្តិសូមអរគុណនិងអរព្រគុណ